កូនខ្ញុំដាក់ឈ្មោះសិតតាបញ្ញពន្ធអីហ៎អឺបច្ចៈបច្ចៈបច្ចៈតតអស់បញ្ញពន្ធអត់ព្រោះទេចាញ់រិទ្ធីទេបាត់បាយឆ្លោយហ្នឹងពួកបាត់នេះព្រៃសរៃហ្នឹងហ្មងមកគេឈ្មោះអីពូមកអីគេមកត្រូវប៉ុណ្ណាអ្នករៀនជាមួយខ្ញុំមានឈ្មោះម្នាក់ហែមចន្ទីហែមចន្ទីឈ្មោះព្រោះណាស់ទៅពេលវាមកចាស់ឈ្មោះបាយឆ្នាំសតមើលមកក៏មានអីធម្មតាអស់ហូនរៀនធាត់ដល់ចន្ទីធាត់ទៅលើត្រែឡើយនឹងបុកអង្គអង្គមួយអង្គកាយតាមអង្គដែរកាពីរៀលអូយចង់ទិញអាកាសស៊ីននេះនឹងធ្វើមិនបានស៊ីននេះចាំក្រោយឲ្យលុយខ្ញុំទិញខ្ញុំមើលបើថាខ្ញុំចង់បានហើយខ្ញុំត្រូវតែបានរបស់អីក៏ដោយឥឡូវសំមួយឆ្នាំក្រោយផ្ញើលុយខ្ញុំមកពេញស្អីឆ្នាំក្រោយអឺទូរស័ព្ទបងក្រាស់ខូចខូចជើងកាស់ចង់បានយ៉ាទូរស័ព្ទបងក្រាស់លឺមិនចេះហៀងទេខូចជើងកាស់ហើយចង់បានមកក្តិលអើយទូរស័ព្ទបងក្រាស់តែមិនទិញទៅណាមើលខូចទិញចាំមកគេដូចពេលវាអស់ចឹងបែរដាក់ចុចទៅយល់ហើយមកយើងមកយកបានទៅមួយទៀតអីបាក់អីខ្ញុំឯងនាងគ្រូថែមកខ្ញុំតាំងហ៊ានឈប់ហ្នឹងដោយសារនៅឃើញតែមេអត់នៅខ្ញុំឲ្យគេថាមេមិននៅឈប់បាទកូនចៅឈប់ហើយយើងស្ដាប់តែនោះគេស្ដាប់កាសឲ្យមិញអើយសាំណាបងទៅវាល្អស្អាតយូរហើយលោកសាំនេះអូតានលៀងម៉ូតូវិញនឹងឯណាលៀងម៉ូតូឯនេះតោបងខ្ញុំជេរខ្ញុំមកឯណានេះតោបងនេះនឹងតោមានលៀងម៉ូតូទៅវាស្អាតម៉ូតូបន្តិចកុំឲ្យតែមនុស្សជិះស្អាតម៉ូតូអត់